ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកអំពីការបង្កើតប្រយោគនៅក្នុងSuper ASK មួយបន្តទៀតណាអញ្ចឹងយើងដល់លេខ11លេខ11គឺតទៅនឹងពាក្យជើហ្នឹងបកប្រែថាហៅអញ្ចឹងយើងអាចបង្កើតថាប៉ាប៉ាជើ我去ប៉ាប៉ាជើ我去មានន័យថាប៉ាហៅខ្ញុំទៅតើឥឡូវយើងអានចិនម្ដងទៀតប៉ាប៉ា叫我去ប៉ាប៉ា叫我去ប៉ាហៅខ្ញុំទៅតើឥឡូវចូលដល់លេខរៀងទី12ចឹងលេខរៀងទី12យើងបង្កើតប្រយោគតទៅនឹងពាក្យសិនមកហ្នឹងបើប្រែថាអ្វីឬក៏ស្អីថៃអីហ្នឹងតើឥឡូវយើងរៀនបង្កើតប្រយោគទាំងអស់គ្នា这是什么这是什么តើនេះគឺជាអ្វី这是什么តើនេះគឺជាអ្វីតើឥឡូវយើងចូលលេខរៀងទី13ចឹងលេខរៀងទី13ហ្នឹងពាក្យមីងជឺបើប្រែថាឈ្មោះតើយើងបង្កើតប្រយោគទៅនឹងពាក្យឈ្មោះ你叫什么名字你叫什么名字តើអ្នកឈ្មោះអ្វីចឹងនៅពេលដែលយើងអត់ស្គាល់គេអញ្ចឹងណាយើងចង់ដឹងឈ្មោះគេគឺយើងអាចប្រើពាក្យនឹងបាន你叫什么名字តើអ្នកឈ្មោះអ្វីអូខេតើឥឡូវយើងចូលដល់លេខរៀងទី14លេខរៀងទី14គឺពាក្យវបើប្រែថាខ្ញុំតើឥឡូវយើងទៅបង្កើតប្រយោគទាំងអស់គ្នា我是柬埔寨人我是柬埔寨人ខ្ញុំគឺជាជនជាតិកម្ពុជាអញ្ចឹង柬埔寨人ហ្នឹងបកប្រែថាជនជាតិកម្ពុជាតើឥឡូវយើងអានចិនម្ដងទៀត我是柬埔寨人តើឥឡូវយើងចូលដល់លេខរៀងទី15តទៅនឹងពាក្យសឿហ្នឹងបកប្រែថាគឺជាតើឥឡូវយើងចូលដល់ប្រយោគយើង他是我的好朋友他是我的好朋友បកប្រែថានាងគឺជាមិត្តល្អរបស់ខ្ញុំអញ្ចឹងមិត្តល្អភាសាចិននិយាយថា好朋友好朋友បកប្រែថាមិត្តល្អឥឡូវយើងអានម្ដងទៀត他是我的好朋友នាងគឺជាមិត្តល្អរបស់ខ្ញុំចូលដល់លេខរៀងទី16老师您好ជំរាបសួរលោកគ្រូឬក៏អ្នកគ្រូអញ្ចឹងពាក្យ老师ហ្នឹងគឺយើងអាចបង្កើតទៅជាប្រយោគបែបហ្នឹងចូលដល់ប្រយោគទី17他是我的学生គាត់គឺជាសិស្សរបស់ខ្ញុំចូលដល់ប្រយោគទី18你吃饭了吗តើអ្នកញ៉ាំបាយហើយឬនៅអញ្ចឹងប្រយោគទី18ហ្នឹងយើងបង្កើតពាក្យម៉ាគឺជាប្រយោគសំណួរបើប្រែថាឬទេឬក៏ឬនៅឥឡូវយើងអានចិនម្ដងទៀត你吃饭了吗តើអ្នកញ៉ាំបាយហើយឬនៅចូលដល់ប្រយោគទី19យើងបង្កើតពាក្យរិនបើប្រែថាមនុស្សអញ្ចឹងប្រយោគទី19你是一个好人បើប្រែថាអ្នកគឺជាមនុស្សល្អម្នាក់
ចូលដល់ប្រយោគទី20ទី20នេះគឺយើងបង្កើតពាក្យចុងក័អញ្ចឹងចុងក័គឺប្រទេសចិនអញ្ចឹងយើងអាចបង្កើតថា我想去中国我想去中国ខ្ញុំចង់ទៅប្រទេសចិនតើឥឡូវយើងមករំលឹកពាក្យដែលយើងបានរៀនហើយការវីដេអូមុនហ្នឹងឡើងវិញដើម្បីកុំឲ្យយើងភ្លេចណាតោះពាក្យជោបកប្រែថាហៅសិនមកបកប្រែថាអ្វីឬក៏ស្អីមីងជឺបកប្រែថាឈ្មោះវបកប្រែថាខ្ញុំសឺបកប្រែថាគឺជាឡៅsưបកប្រែថាលោកគ្រូឬក៏អ្នកគ្រូសៀសឹងបកប្រែថាសិស្សម៉ាបកប្រែថាទេឬក៏ទេអីអញ្ចឹងដូចគ្នាណារិនមនុស្សចុងកួប្រទេសចិនអញ្ចឹងថ្ងៃនេះខ្ញុំមកចែករំលែកជាមួយអ្នកទាំងអស់គ្នាត្រឹមនេះអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយ